សួស្តីបងប្អូនអ្នកទី9ទាំងអស់គ្នាឥឡូវនេះគឺយើងបន្តមេរៀនទី13រង្វង់ហើយនឹងបន្តយើងចូលដល់ចំណុចទី6ហើយគឺជាចំណុចចុងក្រោយនៅក្នុងមេរៀនទី13របស់យើងគឺបន្តប៉ះរួមអញ្ចឹងមុននឹងចូលដល់ចំណុចទី6យើងរំលឹកទៅដល់ចំណុចទី5របស់យើងឯមុនយើងរៀនអំពីបាទទីតាំងនៃរង្វង់អញ្ចឹងទីតាំងនៃរង្វង់របស់យើងគឺមានដូចជារង្វង់2បាទវាមានទីតាំងផ្សេងគ្នាវាអត់ប៉ះគ្នាទេហើយមួយទៀតវាមានរង្វង់2ប៉ះគ្នាខាងក្រៅមួយទៀតរង្វង់កាត់គ្នារង្វង់ប៉ះគ្នានៅខាងក្នុងមានថារង្វង់តូចក្នុងរង្វង់ធំហើយវារង្វង់តូចហ្នឹងប៉ះជាមួយនឹងរង្វង់ធំហើយមួយទៀតគឺបាទរង្វង់គ្មានចំណុចប៉ះរួមទេប៉ុន្តែរង្វង់តូចនៅក្នុងរង្វង់ធំឥឡូវនេះយើងមកមើលលក្ខណៈនៃបន្ទាត់ប៉ះរួមវិញចំណុចទី1បាទរង្វង់គ្មានចំណុចប៉ះរួមអញ្ចឹងយើងក៏លើកមើលទៅលើរូបភាពរបស់យើងទាំងអស់គ្នាថាតើរង្វង់ទាំងពីរនេះមានចំណុចប៉ះរួមដែរទេអញ្ចឹងបន្ទាប់ពីយើងសង្កេតមើលឃើញថាគ្មានចំណុចណាដែលរង្វង់ទាំងពីរហ្នឹងប៉ះរួមគ្នាទេអញ្ចឹងគេថារង្វង់ទាំងពីរនេះគ្មានចំណុចរួមដែល A និង B បាទហើយ C D នេះហៅថាបន្ទាត់ប៉ះរួមខាងក្រៅអញ្ចឹងរង្វង់ទាំងពីរនេះគឺអត់មានប៉ះគ្នាទេប៉ុន្តែបន្ទាត់ពីរគឺបន្ទាត់ AB ហើយនិងបន្ទាត់ CD នេះហៅថាបន្ទាត់ប៉ះរួមខាងក្រៅមានថាបន្ទាត់ពីរនឹងប៉ះរង្វង់ទាំងពីរបាទប៉ះរង្វង់ដែលមានផ្ចិត O1 និងប៉ះរង្វង់ដែលមានផ្ចិត O'1 ប៉ះរង្វង់នឹងទាំងពីររួមគ្នាហើយនឹងបន្ទាត់មួយទៀត AB នេះបាទគឺប៉ះគ្នាប៉ះជាមួយរង្វង់ទាំងពីរនឹងដូចគ្នាបាទរង្វង់ទាំងពីរស្ថិតនៅតែម្ខាងនៃបន្ទាត់ AB ហើយនឹង CD មានន័យថារង្វង់ទាំងពីរនេះគឺវាស្ថិតនៅតែម្ខាងទេបាទម្ខាងនៃបន្ទាត់ទាំងពីរនឹងទេបាទបន្ទាត់ AB ហើយនឹង CD មួយទៀតយើងមកមើលលក្ខណៈមួយទៀតគឺមានបន្ទាត់ពីរហើយនឹងរង្វង់ពីរដូចគ្នាអញ្ចឹងគេថារង្វង់ទាំងពីរនេះគ្មានចំណុចរួមវាថារង្វង់ទាំងពីរនេះអត់មានចំណុចណាដែលរួមគ្នាឬក៏ប៉ះគ្នាទេអញ្ចឹងបន្ទាត់ MN នឹងគេពេកុយហៅថាបន្ទាត់ប៉ះរួមខាងក្នុងនេះបន្ទាត់ MN ហើយនឹងពេកុយនេះគឺជាបន្ទាត់មួយដែលប៉ះរួមបាទបន្ទាត់ពីរហ្នឹងគឺប៉ះគ្នារួមខាងក្នុងបាទមួយទៀតយើងមើលរង្វង់ទាំងពីរនេះស្ថិតនៅសងខាងនៃបន្ទាត់ MN និងពេកុយមានថាបន្ទាត់ MN ពេកុយវាកាត់គ្នាត្រង់ចំណុចនេះហើយវានៅសងខាងបាទរង្វង់ដែលមានផ្ចិត O នៅម្ខាងហើយរង្វង់ដែលមានផ្ចិត O ព្រីមនេះគឺនៅម្ខាងទៀតមួយទៀតរង្វង់ប៉ះគ្នានេះចូលដល់ចំណុចអសខគឺរង្វង់ប៉ះគ្នាវិញម្ដងអញ្ចឹងយើងសង្កេតមើលទៅលើរង្វង់របស់យើងរង្វង់ដែលមានផ្ចិត O អារង្វង់តូចនេះហើយនឹងមួយទៀតគឺរង្វង់ដែលមានផ្ចិត O ព្រីមគឺអារង្វង់ធំនេះគឺវាប៉ះគ្នានៅត្រង់តែចំណុចមួយបាទចំណុចមួយហើយមានបន្ទាត់ L ហ្នឹងគឺតាងឲ្យបន្ទាត់ឯគេបន្ទាត់ដែលរង្វង់ហ្នឹងគឺប៉ះគ្នាត្រង់ចំណុចហ្នឹងអញ្ចឹងគេថារង្វង់2មានចំណុចរួមមួយហៅថារង្វង់ប៉ះគ្នារង្វង់2នេះឲ្យតែមានចំណុចមួយដែលវារួមគ្នាវាជួបគ្នាត្រង់ចំណុចហ្នឹងបាទគេហៅថារង្វង់ប៉ះគ្នាអញ្ចឹង L ជាបន្ទាត់ប៉ះរួមមានថា L នេះគឺជាបន្ទាត់មួយដែលរង្វង់ទាំងពីរនឹងប៉ះគ្នាត្រង់ចំណុចហ្នឹងបាទដែលរង្វង់ទាំងពីរស្ថិតនៅសងខាងនៃបន្ទាត់ L អញ្ចឹងរង្វង់ទាំងពីរនេះគឺស្ថិតនៅសងខាងនៃបន្ទាត់ L ទេបន្ទាត់ L គឺជាចំណុចកណ្ដាលហើយរង្វង់ប៉ះគ្នាត្រង់ចំណុចហ្នឹងដែរបាទអញ្ចឹងយើងមកមើលរូបភាពមួយទៀតរូបភាពនេះគឺរង្វង់តូចនៅក្នុងរង្វង់ធំហើយវាប៉ះគ្នាប៉ះគ្នាត្រង់ចំណុចមួយបាទអញ្ចឹងរង្វង់ទាំងពីរនេះមានចំណុចរួមមួយបាទ L ជាបន្ទាត់ប៉ះរួមអញ្ចឹងរង្វង់ទាំងពីរនេះមានចំណុចរួមមួយគឺនេះកន្លែងកែងនេះហើយ L នេះគឺជាចំណុចរួមបាទជាចំណុចប៉ះរួមរង្វង់ទាំងពីរស្ថិតនៅតែម្ខាងនៃបន្ទាត់ L មានថារង្វង់ទាំងពីរនេះគឺស្ថិតនៅតែម្ខាងនៃបន្ទាត់ L ទេគឺខាងឆ្វេងបន្ទាត់ L ទាំងអស់វាយើងមើលខាងនេះទៅគឺខាងឆ្វេងនៃបន្ទាត់ L ទាំងអស់បាទស្ថិតនៅតែម្ខាងហើយប៉ះរួមត្រង់ចំណុចនឹងទៀតអមួយទៀតអសកោអសកោរង្វង់កាត់គ្នាបាទអញ្ចឹងយើងចង់នឹងថាតើរង្វង់កាត់គ្នានេះវាកាត់យ៉ាងម៉េចខ្លះយើងមកមើលរូបភាពសិនបាទយើងមើលរង្វង់ដែលមានផ្ចិត O ហើយនឹងរង្វង់ដែលមានផ្ចិត O ព្រីមបាទវាគូសមកកាត់គ្នាបានពីរចំណុចនេះកាត់គ្នាត្រង់ចំណុចនេះមួយចំណុចនេះមួយអញ្ចឹងគេថារង្វង់ទាំងពីរនេះកាត់គ្នាត្រង់ពីរចំណុចបាទដូចយើងបានឃើញនៅក្នុងរូបភាពអញ្ចឹងបន្ទាត់ x y ក្នុងសិត e បាទនេះ x y ក្នុងសិត e ជាបន្ទាត់ប៉ះខាងក្រៅមានថាគឺជាបន្ទាត់ប៉ះរង្វង់ហ្នឹងខាងក្រៅទាំងពីរបាទ
Hai rung vong tiang pi ni sthat nau tae mak khang nei patot x y nang sat y. Mien ha rung vong ni kư sthat nau tae mak khang ei. Mak khang ge patot x y ni nau khang kraom. Ho. Patot sat y kư nau tae mak khang ti kư nau khang lơ, ot mien nau khang kraom khnai tiet te. Ba. Chẳng dừng mà mơ mùi tiết lẹ cả nào mùi tiết cứ rùng vuông tối nó không rùng vuông thông với mình đòn bà rùng vuông tối nó không rùng vuông thông nó dừng bàn khơi chạy tôn cho mùa nâng chồng nói tìm ràng rụi hơi bà rùng vuông phí nó ảm tối nó không nông ạc thống chẳng cái thác không biết chồng nói bà rùm tì mình thà rùng vuông tàng phí nó không biết chồng nói nà đời bà khá nì rùm hơi tôn chồng nói nà mùi tì bà chẳng nó không chồng nói tìm ràng mùi cứ cứ chọn ôi bà bà đọc nè score lòng phí lẹ cả nào mà tốt bà rùm hay cả đôi chia rung vong ba khnì rồi có cắt khnì và chẳng dừng về chỉ mê riêng từ đây tới, xem ra ở phố đoàn thì score hay là mày dừng dọc tại nó vọt nó lơ lửng hẳn.